Tỏ chân mê riêng môn nhưng mà hai anh để tôn chỉ muốn thằng cá tên plong tật plong đi theo trên bị plong bát ai mau dịch plong là vậy sân plong xịt sần cho nó không mê riêng đấy nhưng muốn hai anh được biết cú plong tật sai tay thì là nó xịt đi được nó rivit được nó ngang băng thằng kệt nhá rivit chồng với rivit nhá à lấy dương chạm đang cùng chân đôi kia để dương cú tật sai tay đôi chỉ muốn đứng cú thom là chân còn tay còn nào bia học chạy mũi nhưng cú ăn mà to thì nhưng như tụi chú ăn mà to này nhưng dễ giúp tụi chú ăn mà to á ở tia tha lấy dân chặt đang cú nhỏ nè nhưng thả tay càng lớn một cây đá không phải đá một cây bay đá một cây ly chọn thì họ đó nhưng còn thì họ chào sân để chân dương cú đôi chỉ muốn được cầm đôi chỉ muốn mê điên môn môn chẳng là nhưng mà một hai cái tôi cũng cú tay tay nằm nấng cứ dương vô thầy ly máu tốt trên cái anh thầy lì vậy là trên và nhà tiền với ca đang tiền vào đấy anh ấy vì mê say mà ao rất là xa tại đại đại đang về dương sơn toàn trời về đại đang chân dương tục ca tịch tùng bằng mau tịch tùng hay tiền là ấy dùng khả tài cũng buôn đọc đi chứ xin chọn thao về thao giống như cũng buôn đọc đi anh ấy bởi dân cũng chỉ lẹ nè cô chỉ lẹ tôi lại về thao gì và tay vào dân cũng chỉ lẹ nè xoay quá thì ao giờ nè cô ta toàn thấy lý ao giờ à tệ tùng tôi lại về việt ao giờ cho thì lấy bình trong cụ một hệ năng như ai vô lẹ xoay quá các bạn này chỉnh chỉnh thì mùi máu thì mùi dương ai cũng bảo kho vào bên sàn lấy làm nên vô màn cover vía nhưng đăng thật cover giống như vô vía bay tập nó bay xung tốc bay hồn còn tại bay hồn tay nó cứ chỉ tại men bà chân viên nó thử tầm miên bầu cho mùi nắng cover rồi bó tại co mà phong tiền của ai co nó đang khẽ ấy tại đại men bà bây giờ được tập đi dương anh mà hồn rồi lỡ dương anh đại ưu tha lỡ sân bệnh nhân vô vì cover bay hồn chân này được sai sập cho nè sai sập đại men bao giống như sai sập hay như chập đang start thì chuẩn bị tìm muối rồi hot oil chuẩn bị tìm time rồi hay như spice được về máu chưa về chưa rồi bà vô phần năng máu và to mà tuyết nhưng phút vì so với trẻ thật đầy nâng vì lượng pin đỏ má này thật ra nhưng trong slide vì thế gọi nhưng mà trong hai vì được phụ hơn á nhưng cho ai mình khâu sân trở chứ như lấy những anh vô học về máu bông viên mà vô mồ lập cao sập mà chứ dân cho extreme thú dân vô với cao sập nè nhưng cao sập liền và to mà tự dân chập đang khu tí phí cư dương chạm được tí muối rồi tí phí spay muối hồi lần rồi tí phí spay lang má dương liệt không có bị trào này yêu cao sau được này rồi tí phí yêu cao sau được này và to phí năng tiết
គឺយើងបានហើយណាខ្ញុំអាចមូអត់ចេញចូលក្នុងទីបានដែរហើយពីណែណាទី2គឺយើងគូតែកងហើយកងខ្ញុំយកវា 10D ចោះណាខ្ញុំអត់ទាន់ឲ្យ description ដែរហ្នឹងទេណាស្កេតវាចោលទៅបន្តមកទៀតឧទាហរណ៍ថាឥឡូវពីទូទៅយើងគិតទៅថាតៃហ្នឹងប្រវាយ span យើងហ្មងចឹងវាហ្មង 7.65 គូនឹង 0.3 វាបានហ្មងបានពីទឹក3ចឹងកន្លែងហ្នឹងខ្ញុំត្រូវចាំបាច់កន្លងវាណាពីទឹក3អស់ទៅវាមកអឺពី -3 សំទោសពីទឹក3មិនគ្នាកន្លែងនេះវាគៀកពេកខ្ញុំមិនបាច់ចាំគប់វាពេញហ្មងទៅបើយើងកាត់កាត់បានតិចពេកហ៎ប្រវៃមែននេះមែន65នេះដូចគ្នាណាដូចគ្នាខាងចុងនេះខ្ញុំអត់នេះវាកាត់ទេអញ្ចឹងយើងចាប់ដើមគូតែកងតោះមកទៀតគឺយើងចាប់ដើមគូតែកងយើងតែកងយើងគឺខ្ញុំកាន់តែ3 0ហ្នឹងណា1 2កាន់តែ3 0នេះអាខែវិញហ្នឹងឯង0នេះថាអញ្ចឹងយើងចាប់ដើមព្រាយព្រាយវាគឺយើងចូលទៅលើពេលថា linear ចូលលើពេលថា linear ហ្នឹងហើយយើងចូលទី1គឺយើងចម្លងវាសិនថាតែកងយើងទៅព្រាយឯណាអញ្ចឹងយើងសិលវាមកបន្តមកទៀតតើយើងចង់ view វិញណា view វិញលើពីព្រាយឬក៏ជាលក្ខណៈ section ខ្ញុំយកចូលជំរៀងចាប់ពីចំណុចទី1ដល់ចំណុចទី2 spacing ខ្ញុំយកវាបន្តកលាណាប៉ុន្តែដែកហ្នឹងយើងគិតថាយើងវាយូរបានហើយតែយើងអាច copy វាបានណាភាសាអីអានេះគឺខ្ញុំគូវាជាប្រភេទជាលក្ខណៈ 3D ចឹងដៃកងយើងអាចវាយូរបានប៉ុន្តែក្នុងលក្ខខណ្ឌប្រភេទដៃបរិយនេះគឺរៀនតែម្ដងទេខ្ញុំយកអានេះកន្លែងនេះខ្ញុំយកតែកន្លះបន្តមកទៀតខ្ញុំយកវាពីទឹកបន្តមកទៀតគឺខ្ញុំ copy copy ទៅដាក់សូទីតាចាំបង្ហាញនៅ 3D គាត់ព្រៀងយកដល់ត្រូវ 100% ហើយតាមពិត
à វាចេញពី game ក្បាលសសរហ្នឹងគឺស្មាក់លើ2 spacing វាយើងលើ2ហ្នឹងតែលើ2មិនត្រូវតែពីទាំងអស់ខ្សែដាក់ទៅចំហើយបាទបន្តមកទៀតទៅទៀតថាឥឡូវដៃយើងខ្ញុំយក3លើក3ក្រុម20លីចុះត្រូវណាខ្ញុំយកតាមហ្នឹងតោះមកយើងចូលទៅលើពាក្យថា free វាយើងនេះតោះមកយើងយកមើលមកវិទ្យុនេះតោះមកទៀតខ្ញុំ space ម្ដងទៀតទី1ទី2ហើយស្ដាំឥឡូវយើងតេសមើលបន្តិចថាវាចេញមកមិនណាចឹងដៃយើងគូចេញមកទម្រង់ចឹងយល់ទេគូជា 3D យល់ទេដល់អីណាបន្តមកទៀតទៅទៀតឥឡូវយើងចង់ថែមចង់ថែមដៃសុខទុកចោលអស់លីឥឡូវដៃសុខខាងលើថែមតង់សូរនេះចុះចឹងកន្លែងហ្នឹងខ្ញុំត្រូវតែថែមដៃទីនេះឥឡូវទៀតថាខ្ញុំថែមដៃលេខមួយទៀតថែមវាថាពីដើមចុះណាខ្ញុំធ្វើឲ្យ cover វានឹង40.5 đặt mặt xóm á តាមពិតបើយើងបូកមើលនេះវា45 45បូកយ៉ាងម៉ែទៅ20ទៀតវាបាន65បានប៉ុណ្ណឹងលើទៅបូកថែមអឺចេញពីនេះ3ហ៊ុនទៀត65ចឹងវាបាន95យល់និយាយហ៎95បាទមកកាត់មកទៅអូនឹងវាយនេះខ្ញុំច្រឡំវាយក្រាប់ម៉ែទៅស្អីយកវាចេញបាទបាទអងទួតចេញអ្ហ៎អូខេមុខហ្នឹងអីអានេះយើងចូលលើ extreme 2យើងវិញមកឲ្យស្មើសូនវិញណាអានបាយើងមកអានបាអឺ extreme 2ដែរណាទៅអង្គរយើងនេះគឺយើង extreme 1 extreme 1របស់យើងគឺយើងយកវិញ6វិញយកវិញ100 8អូ90ណា
30ហើយយើងដក cover វិញណា cover យើងយកនេះមក spring one យើងយកវាអឺ55 spring one cycle ចឹងហ៎ចឹងហ៎បន្តមកទៀតគឺយើងយកវាចេញពីចាប់ snap ណាចាប់ snap ខំវាលុយ snap បន្តិចណាអាច line យើងទៅចាប់ snap បានចុចទី1ខ្ញុំវាដល់នេះតែម្ដងតែមិនសិនខ្ញុំអត់ឲ្យវាណាព្រោះចាំតែមិនសិនខ្ញុំចេះឲ្យស្ទេ stream 2 zone តោះមកខ្ញុំលេង style n bar symbol ណានេះ style ឲ្យវាកំហុសតិចឯងតាមពិតវាមានន័យអីឯងបន្តមកទៀតយើងចាប់នៅទី3ស្បះវាមក extreme 2របស់យើងទីន2គឺយើងយកវា40ហើយ6វាឡោ90ដឺក្រេ extreme 1គឺយើងយកវា n symbol ហើយយកនេះទី00ណាចេញចេញមកចឹងបន្តមកទៀតបាយកង្កងវិធីមានច្រើនទី1ខ្ញុំអាចគូសជា line ធម្មតាជាងមកហើយខ្ញុំវាយមិនឌីចែកវាជា8ទី2វិធីខ្ញុំយកវាជាលក្ខណៈ style ទេដើម្បីមើលទៅណាអញ្ចឹងខ្ញុំដឹងថាប្រវាយនេះគឺយកវាយនេះទៅគូសដែរចំណុចទី1ដល់ទី2ស្បែកឡើងលើទៅចូលចង់ un symbol យើងយើងដាក់វាស្មើ0 un symbol 2ស្មើ0ហើយដាក់ n ណាសំខាន់ហ្នឹងយល់ទេណាបន្តមកទៀតកន្លែងនេះខ្ញុំត្រូវការប្រើឲ្យសុខនេះដែរអញ្ចឹងខ្ញុំអាចប្រើ comment ដដែលទៅចែកកាសចូលក៏បានចែកប្រើកាសចូលប្រើកុំឲ្យឈឺក្បាលយើងប្រើអញ្ចឹងចំណុចទី1ចំណុចទី2ស្បះឡើងលើមក escape ទៅចោល extreme 1ស្មើ0 extreme 2ស្មើ0ចុង un symbol យើងនេះយក un symbol ជា style យើងទេអញ្ចឹងយើងគូសបានណាលុបទៅចោលអស់មកតែពេលយើងវាយូតាវាចេញមកអត់ខ្ញុំដឹងថាវាយូនោះវាអត់ចេញហើយទេសារយើងតែយើងអត់ទេពីព្រោះថាវាចេញមិស័យឲ្យយើងហ៎វាអត់ចេញឲ្យយើងទេដៃមូលហាក់អីអត់មូលហាក់ទៅសារដៃនោះអត់ទៅទៅព្រាយអញ្ចឹងដើម្បីយកទៅព្រាយបានខ្ញុំត្រូវតែធ្វើសិក្សាមួយទៀត
ចឹងខ្ញុំបង្កើត section មួយទៀតគឺយើងចូលកន្លែងពេលនេះចូលទៅលើពេលថា new reinforcement section កាត់កន្លែងនឹងមួយទៀតមកណាតោះមកខ្ញុំបាន section មួយទៀតណា section កន្លែងហ្នឹងតែកងខ្ញុំមានឲ្យស្រាច់ហើយចឹងខ្ញុំយកវាវិញលក្ខណៈថា you want by one មកប្រើសិនខ្ចីដៃគេប្រើសិនតែបើខ្ញុំយកប្រាយហើយហើយលក្ខខណ្ឌទី2គឺយើងយកវាមកប្រាយក្របចឹងខ្ញុំដាក់វាចោលសិនចាស់ដើម្បីឲ្យវាជិញក្របដៃទេណាខ្ចីដៃគេប្រើសិនចាំទីខ្ញុំបង្ហាញវាទៀតបើមកយើងកាត់ section មួយទៀតគឺ section ត្រង់យ៉ាងនេះអីតើតោងការ detail size អីពិតពិតបងណាចឹងយើងអាច copy ទៅលើ symbol ហ្នឹងសិនប្រើសិនចៃដៃគេដើម្បីដាក់តែចឹងយើងបានដៃនេះមួយទៀតណាដាក់វានៅលើណាចោលសិនចឹងខ្ញុំគាត់បង្ហាញវាចោលទេបន្តមកទៀតកន្លែងណាទៀតកន្លែងនេះយើងកាត់កែនេះចឹងយើងត្រូវកាត់កន្លែងមកតង់ទៀតអញ្ចឹងណាដើម្បីបានបង្ហាញដៃក្របដៃខាងលើមកហើយក្រែងខ្ញុំច្រើននិយាយមួយពួកយើងថាបើសិនតែយើងចង់បង្ហាញផុសទៅអស់ទូការធ្វើអញ្ចឹងកាត់គ្រប់កន្លែងដើម្បីបង្ឃើញឲ្យឃើញក្របឲ្យឃើញដៃគ្រប់ទីកន្លែងចឹងយើងឃើញនេះមួយតែអញ្ចឹងណាអញ្ចឹងនៅតំបន់ណាបង្ហាញតិចអស់អីប្រសាទតែវាមិនស្ទើរចាប់ណាវាអត់មកចាប់គេបន្តមកទៀតគឺចុងក្រោយនេះយើងហាយណាអញ្ចឹងហ៎អូ section A A section A A មានអញ្ចឹងយើងអាចបាច់ចាំធ្វើអញ្ចឹងក៏បាន section A A មានយើងយកមកវិញមកបរិយាយទៅក្នុង section A A តែម្ដងតាមពិតគេឲ្យចេញពីគេហ្នឹងយើងតិចណាក៏25មីលីម៉ែត្រឬដើម្បីបកថ្មចូលហ្នឹងតែប៉ុណ្ណឹងអត់ចូលទេអញ្ចឹងយើងមិនក៏បានពាក3ហ៊ុនដែរដើម្បីបកថ្មវាចូលហ្នឹងបន្តមកទៀត section DD ខ្ញុំលុបវាចោលខ្ញុំកាត់កន្លែងមួយទៀតដើម្បីឃើញឯគេបាយរបស់ប្រភេទទៀតនឹងដាក់វាចោលសិនណាតាមពិតយើងត្រូវ copy វាមកដាក់ copy របស់ដៃមកបរិយាយវាគ្រប់សិនទាំងអស់បន្តមកកាត់អឺអឺយើងឃើញដៃក្រុមនេះបហាលបហាលចោលសិនបន្តមកយើងកាត់កន្លែងកង់ទៀតដើម្បីឃើញដៃខាងលើនេះមិនចឹងណាចាំដៃតាមមកបាទដៃបន្តវាហ្នឹងខ្ញុំយកវាអត់ដៃខ្ញុំអត់កាប់លេខជា20ម៉ែត្រទេខ្ញុំឲ្យវាទៅក្នុងប្រមាណម៉ែត្រដាក់ទៅខ្វល់ទេព្រោះខ្ញុំអត់ចង់បដោតព្រោះអ្វីខ្ញុំចង់បង្ហាញនេះគឺបង្ហាញថាគូដៃ 3D ជិះមកមិនទេតែរឿងកង់ដៃនឹងបង្ហាញមិនធ្វើដូចនឹងអាឲ្យយើងធ្វើធ្វើនឹងវាមានទៅកង់បងបើយើងនេះយើងត្រូវនឹងកង់គ្រប់កន្លែងដើម្បីបង្ហាញក្របឬក៏យើងអាចយកទៅបរិយាយនៅតំបន់ណាមួយខ្ញុំប្រាប់ក្នុងមេរៀនមុនណាគឺយើងយកទៅបរិយាយក្នុងតំបន់ណាមួយចោលទៅយល់ទេហើយយើងប្រាប់ពីវិធីសាស្ត្រនៃការគូសថ្នាំរបស់យើងគឺវិធីសាស្ត្រទី1គឺយើងដោយសារវារីឯងទីលក្ខណ្ឌទី2គឺដោយសារតែ count by description របស់យើងអញ្ចឹង
Dương ba mà nắng yên trong mơ kia một lần là suy tí dương của miền máu nên bay ha thế này trên trên này còn bay ha lại còn vậy lại còn là sai dương cho bị du lại trở lại ở dương chân lại đi bay dương thật lúc lại còn thế lại còn trong cái thang áp trên môi nắng môi khu quan đồng đòn thì áp ai như thôi kéo bị đông ba này lại còn môi nắng ta phải con mũi nó cứ vừa được không số năng này to to số nít cho lại con mũi rất mà vừa vừa này đấy cho vừa vừa ở số đôi ca tôi thu đi thì trong thang của dương trong sân bị bi nó cứ dương phải con và hệ sân bị bi được không số năng tàn đỏ bị bi này và pe cu si si cho lại con mà về con không si si nó vừa được riêng mà tăng tiền giờ đấy dạ chênh mà sai dương nhôm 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 tập tập thì con mấy con là bây giờ bắt chênh dương thì á chân tay dương đặt lơ vào màn thế cây này xúc dương khổ nghe này thế nó to lại ná thế dương đặt tay đằng lơ với số nó to số hai chứ chẳng biết đôi chúng mình thì hôm còn là viên coi ra dương còn là dụ gì suy đi vậy hay đại con tôi nhưng cho mà vậy cắt lại cái gì mà làm không thì về nhưng trong thì hơi con chứ sao nhưng trong cũng suy đi vậy có hai suy đi trên bỏ đưa cho cái vị không có mà chẳng phụ trả lời dương ta thì vẫn nhà hai là cắt lại cái gì cái này còn chương dương anh ba này thì còn tái con giật ha bờ sân thì dương cu long sạc sơ một hai giờ đi cũng cứ chân đẹp luôn cuộc nâng cũng ai thon nà chứ là bỏ thon nà nhưng được quay cuồng chấn và sao dương cu thu đi dương cu hàng ngày dương cu hai mà long mà cho ăn là mà thay dương cu giờ đi dương cu mà tất cả con wow anh ấy mà tam bất vờ không chỉ về công thức lang được trường tang đi ấy và bạn mới dừng ăn cùng chỉ suy đi hay dừng soi screen đặt việc thông mua được không quăng ấy suy tới ai kiếm mới chỉ riêng nghiệp ok nghiệp tang chờ tuần này đã dừng mua được quăng với tiền toàn thu đi ta và thay thì đã dừng ăn dù với chỉ là đã suy đi mà ai kiếm mới bạn nhé hay là không nắng cứ sôi ta dương hai bật ba các bạn em cho đi ra lấy em cho bật nhé thu anh bên chờ nhưng anh ấy gặp strike bà nhưng đọc strike bà nhưng sao tại con này thế tự nhiên tạo mình nhưng cho anh mua tại con và tạo được strike men bá thì mua tạm được mình lại mà anh bán nhưng mình không và sân bọc trong tay không nó nguyên dịch cụ đại trấn và phê đại spiral tức chỉ là người spiral nắng lưu cầu và phê cụ đại con phê chứ dựng ảnh mơ anh tràn và phê cụ release mess bây giờ nó người ta bài đang phê trấn cứ trên hướng chạm phê release nó phê lý nó cứ nó không so với những miền những cung miền của những cơ can không trong hôn bán phê phạt đại trelease nó cứ dựng ảnh bảo như tùy ấy nó phải dọa trong lùi bây giờ chúng người mặc tên tập gì chứ, giả thợ lỏng xe được chưa người, lỏng xe chúng cư dân
យើងគួរយទៅទៅធ្វើក្នុងការថាតែបើថាដាច់ trellis ហ្នឹងគឺគេកាត់ឲ្យស្រាច់ហើយផ្ទះក៏ផ្ទះក៏គេទៅរៀបចឹងចឹងហើយហ្នឹងយើងអាច save វាបានណា save វាទៅយើងអាចមើលយក perspective ឬក៏មើលប្រភេទណាយើងមើលតាមទៅណាហើយក្រៅហ្នឹងគឺយើង save វាទៅ save វាទៅជាអីគេជា create វាជាជា 3D នៅក្នុងក្នុង AutoCAD ធម្មតាដើម្បីមើលវាទៅ save វាទៅជួយ generate ទៅឬក៏វា save យក input ទៅលើ file ហ្នឹងទៅជា 3D នៅក្នុង AutoCAD ធម្មតាបាទចឹងខ្ញុំក៏បង្ហាញមិនដឹងទេខ្ញុំអត់អាចខ្ញុំអត់ខ្លាំងទៅទងជាមួយនឹងការគូសបាយ 3D បានទេហើយខ្ញុំមើលដល់តិចតិចខ្ញុំនឹងបង្ហាញពីរបៀប auto reinforcement auto reinforcement ដោយប្រហាក់ប្រហែលជាមួយនឹងអាយើងប្រើបងនោះបងដោយបងឯងបង្ហាញវិញហ្នឹងអាហ្នឹងយើងអាចប្រើបានជាមួយនឹង auto reinforcement ដូចជាមួយនឹងខាងវិញទៀត auto reinforcement របស់យើងសើចអស់ហ្នឹងយ៉ាអានឹងដូចជាមួយផាក់ប្រហែលជាមួយ tool extension របស់ Revit ចឹងយើងក៏បញ្ចូលបាតតាមក្នុងនឹងទៅយើងចង់បានຕົងធ្នឹមបានពេល level ពុកវាចេញមក auto ហ្មងណាអត់មានបញ្ហាទេតែខ្ញុំបង្ហាញមើលចាំតែអត់ទេ count ទាំងអស់ហ្នឹងតែខ្ញុំ count ទាំងអស់ហ្នឹងតែមិន count ទាំងអស់ពួកខ្ញុំស្លេចនេះមកអានេះចេញជា 3D ចេះមកណា 3D ប៉ុន្តែ 3D ក្នុង AutoCAD AutoCAD ណាយើងចង់មើលជា solid យើងមើលតាមហ្នឹងតែប៉ុន្តែវាគ្រុញខ្លងមកជា AutoCAD ធម្មតាហើយវាលែងមានន័យថានៅក្នុងកម្មវិធីបានហើយហើយយើងរួចមក AutoCAD ធម្មតាណាចាក់ពាន់បានមិនដោពណ៌ដោអីបានអូតូខេធម្មតាយើងតែគាត់ជា 3D ទៅអូតូខេ 3D ទៅខេធម្មតាយើងណាយើងមើលតាហ្នឹងទៅវាមានអាឡូងតែថារបស់យើងគូនឹងនោះវាឃើញមិនដូចវាអត់ដូចអត់ដូចរីវិតទេរីវិតយើងចង់បានក្រើមកាឡាកាឡាក៏បានដែរណាយើងចង់បានអញ្ចឹងយើងបានប៉ុណ្្នឹងអញ្ចឹងហើយយើងបោះមកខ្លងយើងវិញជំនួសគាត់សួរថាតើបើយើងគូចឹងជិញមកហើយហើយតើតសៃដៃរបស់យើងនឹងវាបាត់អីអត់អញ្ចឹងនៅក្នុងហ្នឹងបើសិនបើយើងចូលទៅលើលីរបស់យើងហើយយើងចូលបាហើយយើងស្លេចទាំងអស់ហ្នឹងហើយយើងអាចរើសលីនេះមកខ្ញុំថាខ្លាចហ្នឹងណាចូលទៅលើពេកកម្ពុជាមកចូលលើលីរបស់យើងដោយធម្មតាអីបងអាកន្លែងនេះឫសាវាជិញទងជូឫសាវាអីគេឫសាដៃ spacing វាspacing ខុសគ្នាណាផ្សេងគ្នាយល់ទេចេះ spacing នេះបើយើងចង់កែយើងត្រូវធ្វើឃើញវា2ដងមកហើយកែវាថា0ចុចដាក់ឲ្យថាមកតកន្លះពីនៅមកតកន្លះហើយហ្នឹង2ទឹកនៅក្នុង software ហ្នឹងឲ្យតែ variable មានថាឲ្យតែមាន2 spacing ផ្សេងគ្នាវាចេញទៅជួយយើងហើយហើយក្រៅពីហ្នឹងគឺវាអត់មាន spacing ទេយល់ណាអញ្ចឹងនៅក្នុងហ្នឹងគឺរាប់ដូចគ្នាយើងគូ 3D ប៉ិតប៉ុន្តែនៅក្នុងហ្នឹងគឺយើងអាចរាប់វាជាដៃនឹងបានដូចគ្នាហើយតែយើងខោនវាត្រឹមត្រូវទៅណាយើងដៃនឹងអស់ប៉ុន្មានតោនយើងអស់នេះតែយើងអស់700គីឡូជាងហ្នឹង
យល់ណាអាហ្នឹងអាសាតលេខរៀងលេខ1លេខ2លេខ3យើងសក់ពុះហើយផ្សាយប៉ុន្តែអត់បាក់ចោតជាបញ្ហាទេក្នុងលក្ខខណ្ឌហ្នឹងយើងអាចរៀងនឹងរៀងវិញបានយល់ទេអានេះវារອບពី6វា3ដល់ប្រហែល6ភាសាអីខ្ញុំគូសវាបានលុបវាហីក៏អត់បាននេះដែរអញ្ចឹងតែពេលយើងគូសវារອບលេខ1លេខ2លេខ3លេខ4ទាំងឲ្យយើងអូតូបន្តិចហ្មងយល់ទេក្នុងលក្ខខណ្ឌនៅតែឡូវចេះបាយប្រភេទលេខ1នេះដៃប្រភេទនេះបាយប្រភេទនេះអឺចាំផ្លែនេះតែយើងគូសហើយទីតាមទីអត់ទៀតហើយទៅទៅលេខ10កន្លែងហ្នឹងនៅពេលយើងដូរវារត់ដល់ចឹងណាអញ្ចឹងមួយទៀតវាអាចធ្វើ free numbering វិញបានចំនួនយើងស្គងឡងកន្លែងហ្នឹងគឺមានធូមួយទៀតពេលថា numbering វាយើងអញ្ចឹងយើងអាច numbering វាឡើងវិញអស់វារត់ពីលេខ string ណាមួយចឹងតើអេមានមិនខ្ញុំរីណាំរីវាដល់លេខ10ហ្នឹងប៉ុន្តែឥឡូវវាចាប់ហោពីឡើងវិញវាហោពីលេខ1ឡើងវិញឬក៏យើងអត់ចង់មកពីលេខ1ទេចង់ start ពីលេខ20ឡើងទៅ20 21 22 23ពីគូលេខទី5ទី6ទៅយើងអាចធ្វើបានមិនមានលេខ1មិនមានលេខណាហើយអូថតទៅវាថតទៅបើសិនវាខ្វង់នេះខ្វង់ទៅជាមួយគ្នាហ្មងណាគឺវាចាប់ឡើងខ្វង់វិញហ្មងឡើងតបន្តនៅអាច select បាន select វា count មកទាំងចង់ select នេះ select នេះ select ណាអឺបាទនេះ select select តាមការ view របស់យើងនេះចង់ថាវានៅក្នុងស្រូនោះវា count របស់ហើយទៅក្នុងលក្ខខណ្ឌថាឥឡូវខ្ញុំចង់រី numbering ពេលពី start ពីលេខ20ទៅអីចឹងយើងអាចសម្លឹងវាទៅចូលទៅលើពី numbering នេះហើយយើងអាច start ពីណាទៅខ្ញុំជាប់ពី20ទៅដល់50ចោលទៀតហើយតែសារផុសនេះវាចាំសម្លឹងនេះតែ start យើងនេះកំឡុងទៅណាតាមវិញស្ដាប់ពីណាទៅស្ដាប់ពី20ទៅយើងចូលខោ20អូខេត្រូវចេះបងភាសាវិញហប់លេខ1មកលេខ20ហ្នឹងលេខហ្នឹងដល់សារចេះភាសាតែអាកន្លែងយើងនេះស្លេចនេះslide ពីលេខ1ឬទៅដល់លេខ1វិញអញ្ចឹងវាហៅបានតែ1ឯងខ្ញុំដាក់លេខ1រហូតដល់លេខ6ហើយវា start ពីលេខ1ពីលេខ20ទៅអានេះហ่ะអញ្ចឹងកន្លែងហ្នឹងខ្ញុំរីងនឹងរីងទៅទៅលេខ20ជាន់នេះ2ដងវាសារតែវាមានអមូនវាសារហើយខ្ញុំបែបតិចណាហើយសារវាមានលេខ21វាសារយើងនឹងរីងវាហ่ะឥឡូវតារាងយើងនេះពីលេខ1ដល់លេខ6មិនចឹងណាឥឡូវខ្ញុំអត់ចង់ហុកពីលេខ1ដល់លេខ6ទេខ្ញុំចង់ហុកវាពីលេខ20រហូតដល់លេខ26អញ្ចឹងកន្លែងហ្នឹងយើងចូលទៅលើ numbering របស់យើងមកហើយយើងចុចពាក្យថាselect ពីលេខ1ពីលេខ1រហូតដល់លេខ6ហ្នឹងឲ្យ start ពីលេខ1វិញលេខ20វិញ
យល់ទេហើយទី1ទី2ទី3បាត់លេខ1ហ៎បាត់1ហ៎ហើយ21ទី2ទី3ទី4ទី5មិញ6ខ្ទង់ហ៎1 2គេអត់ទេចាំតាមិញក៏ពីលេខ1មកតបទី3ទី0មកបាទមកលេខ1លេខ5ទី1ទី0ទី5ត្រូវហើយយើង start ពីលេខ1រហូតដល់លេខ6 start ពីបានបានបានតោះដាក់បានក៏បានបូវិញមានតែ6 6ហ្នឹងយើងចង់ដាក់ដល់ណាក៏អត់មានដល់ហ្នឹងបានហើយយើងចង់ start ពីណាទៅ20 20ទៅព្រោះយើងមានម៉ាក់តុងហ្នឹងឥឡូវមានលេខរៀងពីម៉ាក់6ដល់6ណាចុះវា6វាអាចដល់26ដែរ21ដែរ21ដែរត្រូវហើយខុសហើយ6ត្រូវ1 2 3 4 5 6សំខាន់វា6មានតំណែង6យើងជា6អញ្ចឹងឥឡូវហ្នឹងយើងអាចរៀនតាមរិញបានគាត់ណាប៉ុណ្ណឹងតកតង 3D មានអីឆ្ងល់អត់ទេអត់ទេអត់ចោល 3D ខ្ញុំគាត់ highlight ប៉ុណ្ណឹងឯងតាមពិតខ្ញុំអត់ recommend ឲ្យយើងគូតែ 3D ឯងតែវាស្គាល់ស្មាយមែនទែនខ្ញុំគូ 3D ចោលអញ្ចឹងខ្ញុំចាប់ប៉ុណ្ណឹងមេរៀនវីដេអូ